លោកអើយលួចអីមិនលួចទៅលួចខោត្រណប់ស្រីស្រីពិតជារោគចិត្តមែនប្រេងម៉ាស៊ីន LKW ជាបច្ចេកវិទ្យាចុងក្រោយរបស់អាមេរិកនាំចូលនឹងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន LKW Petroleum Cambodia ផលិតផលម៉ៃរួយផ្ដល់ភាពស្រស់ស្អាតនិងសុខភាពល្អដល់លោកអ្នកយ៉ាងពិតប្រាកដចូលជាតំណាងចែកចាយផលិតផលម៉ៃរួយដឹងតែរីកចម្រើនជនសង្ស័យម្នាក់ត្រូវបានសមត្ថកិច្ចខកខ្លួនភ្លាមៗនិងរកឃើញវត្ថុតានមួយចំនួនដូចជាខោលីអូរបស់មនុស្សស្រីនិងស្បែកជើងមួយគូសកម្មភាពចោរកម្មនេះបានកើតឡើងកាលពីវេលាម៉ោង 3:30 នាទីទៀបភ្លឺថ្ងៃទី23ខែធ្នូឆ្នាំ2020នៅចំណុចផ្ទះជនរងគ្រោះភូមិក្រពើ5សង្កាត់ព្រែកឫស្សីក្រុងតាខ្មៅខេត្តកណ្ដាលសមត្ថកិច្ចអះអាងថាជនរងគ្រោះឈ្មោះកែវយ៉នភេទស្រីអាយុ42ឆ្នាំនិងជនសង្ស័យឈ្មោះឆែមឆោមហៅឆើតអាយុ25ឆ្នាំនៅវេលាកើតហេតុដែលជនរងគ្រោះកំពុងតែដេកលង់លក់ក៏ស្រាប់តែជនសង្ស័យបានធ្វើសកម្មភាពផ្លោះរបងឡើងលើបន្ទប់ជាន់ទី2ហើយបានលួចស្បែកជើងមួយគូនិងខោលីអូស្រីពណ៌ស្វាយមួយពីនោះស្រាប់តែជនរងគ្រោះភ្ញាក់ដឹងខ្លួនហើយស្រែកឆោឡោឡើងដេញចាប់ខ្លួនបានហើយប្រដងសមត្ថកិច្ចប៉ោះប្រេកឫស្សីឲ្យចុះមកខកខ្លួនតែម្ដងចំពោះមួយសមត្ថកិច្ចជនសង្ស័យបានសារភាពថាខ្លួនធ្លាប់បានដើរធ្វើសកម្មភាពលួចទ្រព្យសម្បត្តិរបស់ប្រជាពលរដ្ឋនៅពេលយប់បាន2ដងរួចមកហើយនិងធ្លាប់ជាប់ពន្ធនាគារខាងកណ្ដាលចំនួន2ដងក្នុងករណីលួចជាប់គុករយៈពេល1ឆ្នាំកន្លងប្រេងម៉ាស៊ីនម៉ូតូ LKW 40 Smart Pro ជាបច្ចេកវិទ្យាចុងក្រោយរបស់អាមេរិកធ្វើឲ្យម៉ាស៊ីនម៉ូតូរបស់លោកអ្នកមានសម្លេងស្ងាត់ល្អនិងស៊ីប្រេងតិចនាំចូលដោយក្រុមហ៊ុន LKW Petroleum Cambodia ផលិតផលម៉ៃរួយផ្ដល់ភាពស្រស់ស្អាតនិងសុខភាពល្អដល់លោកអ្នកយ៉ាងពិតប្រាកដចូលជាតំណាងចែកចាយផលិតផលម៉ៃរួយដឹងតែរីកចម្រើនទំនាក់ទំនងតាមលេខទូរស័ព្ទ0663 360 891 015 881 445